ជាបន្តសូមរីករាយទេសនានៅសាច់រឿងកំ pl ែងខ្លីមួយរឿងដែលសម្ដែងដោយក្រុមកំ pl ែង CBS រឿងមួយដែលមានចំណងជើងថាចែកគ្នាអួតរីករាយទេសនាដូចតទៅបាទខូចថាច់ទៀតអាហ្នឹងឡូក្រាន់អាមើលអញអាគ្រឿនហ្នឹងបងអញទៅដឹងកូនគេហាអញទៅខ្មាស់គេហាទៅដឹងកូនគេគ្មានអីមកបៀកគ្មានមាសគ្មានប្រាក់អីជាប់ខ្លួនអញមានសល់កតិកាទីមាសណាស់ហ្នឹងខ្ចីពាក់មកខ្សែមកអូនអាឡើយអញមកទីអញផ្លែទៅតែមកទីអញផ្លែទៅបានបានបានទៅតដឹងកូនគេតកណាយើងទៅខំខោអើមកអើយើងនិយាយមួយគេបើទឹកមាត់សាបចុងបងយីម៉េចអញថាតចេះទៅតដឹងកូនអស់អាគ្រឿនហ្នឹងទៅតដឹងនីឡាហ្នឹងថៃវាគ្មានស្អីអាមើលមានតែជិនពងអញចង់ពាក់អីឲ្យវាឃើញច្រើនតិចអូយទៅប៉ុណ្្នឹងហើយហែមើលពុនអញអីទេអានោះទៅទេងាប់ហើយទឹកខ្ចីគេបាន 60,000 ខ្ញុំកម្មវិធីគេដែរហ្នឹងអើអើមកឈរនេះមកអើអើឯងអត់ដែរបានឈរឯងដល់ហើយបើដឹងខ្លួនលះហាមចឹងក៏ចង់ប្រញាប់ញ័រចង់បានប្រពន្ធមិនហ៎អើយអើវាយកឆាប់ឆាប់ទៅទៅវាទៅប្រាប់ថាចាំលក់ដីបានលក់ដីបានហ្នឹងឯងចូលសារចង់បានប្រពន្ធចាំបាច់ដោះមានមិនយកបានមែនម៉ែស្ទេទៅទៅគ្មានមហុនមលីហ្នឹងស្មាគេឲ្យមែនហ៎ម៉ាកូនគេឲ្យឲ្យវាយកប្រពន្ធឯបាត់ទៅយើងនៅពីរអ្នកមិនស្រួលអីវាស្រួលស្រួលអីចង់លកើបាក់ផ្ទះក៏គ្មានអាណាឈឺក្បាលជាមួយយើងទេអើសួរកូនគេចឹងក៏គេមិនថាអីដែរហ៎តែប៉ណ្ណឹងក៏គេមិនថៃដែរអើយឯងមើលអញមើលមើលអញតម្រាំតែខ្ចីសរងយាយបានស្លៀកហ្នឹងហើយមានអីដែរមានលុយមានអីមានខ្សែកអីដែរនេះនេះគេកំណាញ់មកក៏បងឲ្យខ្ចីខ្ញុំថាចាំបងឲ្យកម្មវិធីគេបានហ៊ានយកចាញ់ឲ្យបងវាខ្ចីស្លៀកទៅថ្ងៃទៅអើណែនេះល្មមខ្ញុំមើលពូឲ្យមើលឆោនេះមើលពូឆ្ងល់ដែរណែអានេះខ្សែកស្រីឲ្យខ្ញុំវិញខ្សែកស្រីទេអាចោប៉ែងស្អីគេហើយដល់ពេលអូយប៉ាប៉ាអញផ្ទះវិញមកលើរងថ្ងៃហៅតាពុកថ្ងៃហ្នឹងប៉ានេះយុទ្ធសាស្ត្រលើកមុខលើកមាត់គ្រួសារអាប្រភ្លើហេថ្ងៃនេះវាឃើញស្អីកុំនេះវាហៅប៉ាអញខ្ចីពាក់មួយថ្ងៃក្រានអើយតែខ្សែហ្នឹងខ្មាស់គេដល់ស្អីគេយកនិយាយស្មានណាឲ្យខ្ញុំវិញអញមកវិញអូយតែតឹងអេខ្ញុំនឹកឃើញហើយបាត់អីធ្វើបតោបាត់អីដាក់បតោលើលើលើឆែនធ្វើតាមធម្មតាជីភិជនប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅអញដែរបានពាក់មាសអីចានចានអញលឺតែឯងលក់គ្រឿងកលៃអីបាទបងបាទអាអញជួល410ខ្សែហ៎ក៏មានអីបងអញអត់ទិញណាអញក៏ជួលណាហៅមករើដល់ផ្ទះអាយកមក2-3ខ្សែមកអញស្អីអញជួលបែបហ្នឹងណាបាទអូខេអញយកវិញអញយកវិញហ៎សំគ្នាឲ្យមានមែនបែបខ្លះពិតខ្លះអានេះទួយពេកហ៎មើលមើលយកមកមួយខ្សែហ៎យកមកមួយខ្សែមើលយកមកមួយតង់អស់មួយតូបមួយតូបយកមកអស់អីគាត់គាត់គាត់អូនគាត់ពុកឯងមិនខ្មាស់គេតអីពាក់កលៃចូលសួរកូនគេហ្នឹងនេះអានេះមានមាសពាក់ខ្មាស់គេអានេះជឿម៉ែទៅគ្មានអាណាគេមកចាប់សួរថាអានេះកលៃមែនមានអាណាគេជឿប្រាប់គ្មានអាណាគេឲ្យសួរថាពាក់បានប្រហែលថ្ងៃអេប្រហែលថ្ងៃហើយដោះចេញវិញតើគេពាក់ពេលកម្មវិធីតើអូយណែណែណែសៀមខ្ញុំកុំនៅសៀមគេមានអូយដូចណាអូណែអូយហ្នឹងកលៃរបៀបប្រេនណែ
អូយក៏ដូចដូចម៉ែអើអាដូចហេម៉ែម៉ែស្អីគេស្អីគេដឹងជីវភាពគ្រួសារយើងពាក់ទៅគេថាយើងជនណាគេអត់គិតថាយើងមានមាសមានអីឃើញយើងអត់ទេវាលើសពេកគេថាត្រុកត្រុកអ្នកស្រុកមើងងាយអាលោះខ្លួនភេជួលកន្លែងពាក់បងពាក់ពាក់ខ្ញុំអៀនកណាបាទក្បាលអាយ៉ាឡើងគូចុះបាញ់ពាក់ស្របូចាត់ច្រឡំរបស់ខ្ញុំមែនទេបាយមិនទៅនៅពុនអីនេះយកបាក់អីវិញទូញេបទូញេបអញពាក់ទេអញពាក់តែកន្លែងយកអត់ទេខ្ញុំចង់ធ្វើអាមែនទេអាឡូវពាក់អាមែនទេឥឡូវខ្ញុំចៃពួកឯងក្រណាស់ខ្ញុំចៃតែណាគេជឿថាកន្លែងសាច់ឈាមអញប៉ុណ្ណេះនោះខ្ញុំទឹកយកទៅយលក់សាល់មិញប្រហែលប្រហែលគឺជា9តឡឹង9តឡឹងអឺឲ្យច្បាស់9តឡឹងដល់ពេលបាត់100តឡឹងខ្សែកក្បាលឡៃ100តឡឹងអូយម៉ែអើយម៉ែលើសហើយម៉ែលើសហើយលើសហើយពាក់ចាន់មិនគេឡើងជឿវិញទេអារិយដែរមើលគេនៅអាគេដែរឃើញគេនៅថៃគេពាក់ប៉ុន្មានបតងព្រះមកណោនោះអាវែងនោះរបស់ពួកឯងណាអាខ្លីនេះរបស់មិញអ្ហ៎វិញនោះពួកឯងស្ពែសុំអញពាក់ថែមួយជាន់ទៀតមើលពូមិនពូលបងពូហើយប៉ុណ្ណេះអាសួរកូនណាមកអោយអាមកបិទទៅដល់កុំថាគេលើកូនគេគប់ឲ្យហ្មងគាត់ដើរតាមផ្លូវគេហៅឲ្យកូនហែនេះអើឲ្យកូនពាក់បោះអាក្រានអាមែនតេនខ្មួយអាមែនតេសុំអេអាហ្នឹងមិញអាហ្នឹងមិញមិញខ្ញុំចិត្តពាក់អាមែនតេចុះមកពាក់អាកន្លែងដល់ពេលគេសួរខ្មាស់គេឥឡូវគេសួរមកឯងថាអ្នកឯងទិញមាសហ្នឹងប្រហែលម៉ែឯងប្រាប់គេបានដែរដឹងហ៎ខ្ញុំម៉ៅប្រាប់គេថាបងឯងដឹងខ្សែម៉ាត់ខ្ញុំម៉ៅគីឡូកណ្ដឹងអញស្អីញឹងថាតើណាអើយងាប់កាកូនម្ដងណាប៉ណ្ណឹងហើយប៉បានហើយពុកអីផ្លាក់ដៃអានេះឯងធ្វើពេកគេថាយើងឆ្កួតវិញទេណាអារ៉ាមានមាសពាក់ឆ្កួតអាប្រភ្លឺគាត់នេះស្អាតទេហ៎ថាបានបានប៉ណ្ណឹងបែងពាក់ចឹងដូចមិញខឹងទៅខ្ញុំអីអីប៉ាហ្នឹងបោះស្រីតិចគុំនិយាយដល់ស្រីយើងឆ្នៃមកប្រុសមកអូនេះយីគួរឲ្យជួលឲ្យលុយមុនចាំហើយកម្មវិធីចាំឲ្យពូចាំចាំឲ្យចាំឲ្យចាំឲ្យទៅពូពីជួលមកអីគេគាត់ឃើញនេះអីមានកលឹះហងតែបែងក្របាត់ហើយអូយងាប់ហើយគាត់ឃើញរបៀបពាក់បែងក្របាត់ហើយនេះនេះនេះឯងពាក់មកជុំយីយីគេពុកម៉ែហើយយើងពាក់មិនដែរអាណាមាសអាណាមាសវត្តចឹងអត់ទេវាមិនដែរម៉ែហេស្ដាប់ខ្ញុំខ្លះទៀតអីអីគេអីសួរពាក់ខ្សែកស្រោចខ្លួនហើយជីអសង្ករេទៅ3នាក់អាយើងហេតែខ្ជិលឡានអ៊ំឯងមកស្អីគេទៀតខ្ជិលឡានអ៊ំឯងអូឡានខ្ញុំក៏មានដែរអើអាចជួលមកចប់មីមីនេះមានទូរស័ព្ទទេទូរស័ព្ទអញប្រើអានេះបើខ្ជិលអត់មានទេពូតោះជួលមិនមាននេះមានតែនេះជួលទូរស័ព្ទជួលមានពីអស់ទាំងពីរលបោតតែនេះពាក់បើជ្រើអញ្ចឹងម៉ែខ្ចីដល់កូនកំឡោះទៀតហ្មងណាខ្ញុំមិនបាច់ទៅទេហ្មងសោឡានទៀតក្រានក្រានក្រានយេក្រានអាខ្សែកមែនតែនក្រានឯងហ្នឹងឲ្យទៅកូនកំឡោះខ្ចីពាក់សិនណាខ្ញុំដឹងហើយខ្ញុំដឹងថានៅក្មួយហើយពូខ្ញុំទៅមុនណាពូចាំខ្ញុំមកប្រមូលចូលលុយវិញណាពូសោម៉ាញ់ដាក់កបៅចង់យងទៅមុខតោះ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 ចាំមើលគេសួរថាម៉េចចាំមើលថាម៉េចថារបស់អញដឹងកូនអាណាគេមិនឲ្យអាគេថាចង់ឈ្នះរឿងក្តីលក់ដីនៅព្រែកក្តាមធ្លាក់ខ្លួនលហេមលហាមព្រោះតាមរឿងក្តីគ្រាន់តែរឿងក្តឹបខនសិបខ្លីៗតតាំងរឿងក្តីលក់ដីមួយក្តាងឥឡូវក្រកប់កដោងធ្លាក់ខ្លួនជីកក្តាមធ្លាក់ខ្លួនលហេមលហាមដោយសាររឿងក្តីអឺចឹងបានថាអារឿងព្រំដី
ប៉ិនប៉ាតៃនឹងគាត់តែលបងតិចនឹងឡើងឡើងឡើងលក់ខ្ទេចលក់ខ្ទីប៉ុន្តែអត់អីឥឡូវហេងដែរថ្ងៃនេះគេមកស្ដីកូនឯងណាអើអើអ៊ីស្មានតែអត់តាន់រៀបចំខ្លួនទៀតអើឯងឥឡូវគិតអាម៉ាច់នេះអាគិតអាម៉ាច់ឡើយលឿនអើអើអុយខ្ញុំអត់ចាប់នោះខុសចាប់នោះខុសហើយនេះឪវាណែឃើញគេឃើញគេប្រហោះតាមអេក្រាមមកណាអេក្រាមអេក្រាមមិនទេបងអេក្រាមអា Facebook អីអាអាអា Facebook អីគេនោះអូចេះនិយាយតែឲ្យកូនញ៉ៃអាឆ្លែងអត់មានអីមិនមែនហើយ Facebook Telegram ហ៎កូនជួយក្រៅអីយូយខាឥឡូវគេពូចបោគេនឹងមានណាគេប្រហោះមកនិយាយពីគេហឹកហាក់ខ្ញុំខ្លាចតារាសីយើងទប់គេអត់បានណាឥឡូវនេះខ្ញុំអត់មានអីមកហ៊ុនជាប់ខ្លួននេះធ្វើម៉េចខ្ញុំខ្ញុំចេះមានអានេះគ្រាន់តែទប់ទល់តែថាបាច់ពាក់អីច្រើនពេកទេតែមមមទៅបានអីស្អាតអីណាឥឡូវឲ្យជួយគិតកូនមើលឲ្យអាឲ្យជួយគិតគ្នានេះខ្លួនគិតអីខ្ញុំនឹកឃើញហើយខ្ញុំតេទៅអាម៉ាក់ខ្ញុំសិនម៉ាក់ណាម៉ាក់ណាអេយល់ថាគេមកនឹងអត់មានអីពាក់អើយពាក់ស្អីច្រើនទេម៉ែតែខ្សែកមួយក៏ស្អាតណាអាឡូអាឡូអាម៉ាក់អាឡូអឺអឺអាម៉ាក់អេងមកមកតាក់អេងមកព្រឹកមកវើយហើយហើយដាក់អាគ្រឿងនឹងមកផងគ្រឿងស្អីប្រាប់គេពួកម៉ាក់ស្លែកម៉ែអឺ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 ដាក់អាគ្រឿងអាគ្រឿងអីគ្រឿងខ្លែងម៉ែពួកម៉ាក់មែនទេអាគ្រឿងបលៅអាគ្រឿងជៀនគ្រឿងអីហ្នឹងអាដាក់មកឲ្យច្រើនមកនិយាយឲ្យចំយកមាសយកមាសអើយកអាមាសជ្រលក់ហ្នឹងយកយកយកទៅស្អីពួកម៉ាក់អាហើយយកមកឯងមានការតិចទប់ទល់នឹងសត្រូវអូមែនទេទប់ទល់នឹងស្រឡងស្រឡងស្រឡងគឺមានមាសមកយេសម្លាញ់ស្រឡងអើយអើយឲ្យលឿនមកវើយគេម៉ោង7គេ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 មកចូលហើយពីខាងជ្រៃឲ្យយើងវាលចាស់កូនខ្មាស់គេណាកូនអើយហេសម្លាញ់ពេលអីទៅហ៊ុយលោកមកជំនាញមកមកយកអីមកខ្លះយកអីមកខ្លះឲ្យលឿនឡើងម៉ោង7ហើយកូនខ្ញុំអត់មានស្អីមកហ៊ុនទេអើយយកយកយកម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 កខ្ញុំមកខ្ញុំមកហ៊ានដាក់អីណាត្រឹមត្រូវទេខ្ញុំខ្លាចគេដឹងណាអូខ្មាស់គេម៉ែម៉ែឆ្ៃគេពាក់ណាស់កុំរមត់អាឡៃម៉ាំងលើកូននេះវៃហើយមានតែប៉ុណ្្នឹងទេអើអើមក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 ពាក់កូនមកពាក់ណែណែណែកូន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 ពាក់កូនពាក់កូនពាក់អូខ្ញុំពាក់តែខ្មាស់គេណារបស់គេសងខ្មាស់អូបោគេខ្លាំងទៅណាអើអើលេនេះមកអើអើលេនេះមកអើលើកកិត្តិយសកូនលើកកិត្តិយសចៅកូនឯងពាក់ណាអើពាក់តែកូនឯងឌីជេបើចេញមកពាក់ទៅអើពាក់ទៅពាក់តាមបីមុខមាត់ចៅខាងគេនោះហាក់អើនឹងអើរឿងពើគេតិចពើចេះអើខ្មាស់គេណាកុំខ្មាស់គ្មានណាដឹងទេហ៊ួយពាក់ទៅហើយតែខ្ញុំអត់ជួយពាក់ខ្ញុំមកកូនពាក់ឲ្យលឿនហ្នឹងម៉ោង7ហើយគេមកឥឡូវយើងយើងយើងចេះតិចកូនកុំឲ្យចាញ់ច្រាបគេហើយយើងអត់មានមាសយើងឈួតស្អើកូនស្រីកូនស្រីកូនស្រីយើងពើងតិចអើកូនអើយនឹងពើងមិនឯងរបស់គេសងពូវាយយកទៅវិញពើងតិចតែអឺអូខ្ចីបានក្មួយអត់អីអាមកមកមកណែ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 គេមកម៉ោង7អើយខ្មាស់គេណាលោកឯងលោកកុំតែមាត់អើយសាច់ញាតិហៅអត់មានហៅអូសាច់ញាតិសាច់ញាតិជិតខាងហ្នឹងអូមកអើយថ្ងៃហ្នឹងអត់មានកម្មវិធីអីហ៎គេមកសួរកោអូចាំបានពឹងពោរកចូលកោឲ្យជួយគ្នាអេអាមកទៅបងថ្ងៃនេះគេចូលស្ដីមីកនេះនេះកពៅម៉ាម៉ាម៉ាគួយបានជាចាស់ជាទុំណាជួយសម្លាប់បូនជួយទុកគ្នាជាលបងជាញាតជាមិត្តទៅណែម៉ោង7គេចិត្តចូលហើយរៀបរឹករៀបរឹកអូ
ទៅតាណាមកតាណីទេវិញគួយតានេះមកមកវិញនេះមកគួយមកហូបអឺជម្រាបសួរជម្រាបសួរបាទជម្រាបសួរជម្រាបសួរនេះអើយបាទបាទបាទជម្រាបសួរជិះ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 អើបងជម្រាបសួរបងអ្នកភ្លេងជម្រាបសួរអ្នកភ្លេងជិះញ៉ាក់ជិះញ៉ាក់ជិះញ៉ាក់បាទជម្រាបសួរបាទបាទបាទជិះញ៉ាក់ជិះញ៉ាក់ជើងជើងជើងអើមេបសួរអ្នកមេបសួរជើងសួរបាទបាទអូបាទបងមេបសួរបាទបងមេបសួរបាទនេះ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 បាទអូយលោយទឹកលុយលុយអឺមានអីដាក់ទូរស័ព្ទហ្នឹងអើមានអីដាក់ទូរស័ព្ទហ្នឹងអត់មានបងមាននេះអត់ជើងជើងជើងកូនកូនកូនជើងជើងជើងអត់មានអាយ៉ាយ៉ាយ៉ាជើងជើងជើងអត់មានពៀនអីដាក់ទូរស័ព្ទឲ្យសោឡានទេអមចាខាត់មកណែឲ្យខ្ញុំដាក់ហ្នឹងហ្មងហ៎អូយមានមានជ័យគុយអ្នកចិត្តខាងទាំងអស់ជម្រាបសួរចាម៉ែអត់ចង់ហ៊ានមើលម៉ែឯងប៉ុណ្ណឹងឯងមើលអ៊ំនោះអូអន្តិតឲ្យយកទៅចាក់សោម៉ូតូឲ្យលោអត់អីចាទេឯងអន្តិតមកនេះមកដឹកអឺបាត់ដឹកខ្ញុំទៅណានេះកែទេហើយដឹកទៅកប៉ៅទៅណានេះអូអូឡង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 យ៉ាទៀយ៉ាទៀស៊ីទៀយកឲ្យយកតាំងទៅពីទៅពីមកនេះអូលោកចូលមកអូចောက်គេហ្នឹងហ្នឹងហ្នឹងអូយឡងហើយឡងទៅណាអឺគឺយើងហាត់តានិស័យមួយគ្នាឡងចូលសុំជម្រាបជូនលោកមេបាខាងកូនស្រីលោកមេតាជ្រាបទៀតណាលោកឧត្តមសំស័កនៃលោកមេបាខាងកូនប្រុសនាំនៅចំនួនតាមអង្គទទួលតាមបញ្ជាហើយស័កសមណាស់ទៀតហើយចឹងឃើញថាមិនយូរកាលយូរវេលាទេគឺតាមពិធីណៅចាប់ស្នៅថ្មសុំចង់អឺសុំសុំថតរបស់ផ្ញើពូខ្ញុំផ្កាយទៅបាទបាទពូខ្ញុំចាអុកញ៉ាមើលអុកញ៉ា4 5នាក់ពូមកអឺអត់ជាប់ខ្ញុំផងឯងថតមកខាងនេះខ្លះមកអីលោកអើយមានម៉េះពិតត្រឡងខ្ញុំចឹងណាដាក់ដាក់ចាំធ្វើម៉េចអត់ធ្វើម៉េចបានកាន់ដៃជាប់ដៃទាំងពីរបងអូជុជុជុធ្វើម៉េចអត់ជាប់ទៅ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 អត់ទេអត់ទេចង់ឲ្យជាប់ចេះណាអឺជាប់ជាប់ចេះណាណាណាសុស្ដីបាទសុស្ដីសុស្ដីខ្ញុំសាសាច់ផ្សាឈាមមួយឡងខ្ញុំនេះនេះឡងខ្ញុំបាទអញ្ចឹងសុំបន្តទៀតណាឃើញថាលោកឧត្តមសំស័កនេះលោកមេបាខាងកូនប្រុសប្រកាសវេលាពីនេះបានរៀបចំនៅចំនួនតាមកົບទទួលតាមបញ្ជាជូនលោកមេបាខាងកូនស្រីដើម្បីកុំឲ្យយូរកាលយូរវេលាសុំស្នើថាលោកព្រមចងស្ពានមានមេត្រីជាមួយលោកមេបាខាងកូនប្រុសទេទៀតសុំមានប្រសាសន៍ហើយអត់មានអីថាមិនព្រមទេមៀបឡើងឥឡូវចេះអំបាច់នេះច្រើនខ្ញុំនិយាយគ្នាតែហ្មងណាហ្នឹងនិយាយគ្នាហ្មងណាអំទឹកអំបងបងខាងនោះអ្នកតឡងខាងនោះគាត់ថៃឆ្អែតបាយហ៎អូវាធ្ងន់ណាយអត់ធ្ងន់ព្រះឥឡូវកម្រងខ្ញុំនេះខ្ញុំថាខ្ញុំការកូននេះគឺយើងមានរបស់ឲ្យកូនតែម្ដងគឺយើងធ្វើការ៉ាសាំងក្នុងផ្ទៃដី4ខ្ញុំអត់មានអីទេណាខ្ញុំជូនតឡាន571ឲ្យខ្ញុំចាប់ហើយកូនខ្ញុំអូយព្រះអូចេះណាបើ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 តឡងជូនចងដី507ខ្ញុំបង់ពុនប្រចាំឆ្នាំហើយមួយឆ្នាំសាំង3លីត្រពុនស្អីគេអញ្ចឹងស្អីអាពុនផ្លូវអឺមួយអ្នកចង507ខ្ញុំក៏ចង507ដែរនេះឲ្យម្នាក់មួយខ្ញុំចង់បងខ្មៅចឹងគាត់ហើយក្រែកូនខ្ញុំខ្ញុំក៏មកហើយវាយសាផ្លាទីណាំសួរគឹកគឹកអូយីតប៉ែក្រែផ្លាទីតម្រងណាទឹកអាថោហើយការ៉ាសាំងបើកឲ្យ4ហតាការ៉ាសាំង4ហតាបាទអូបងខាងនោះអ្នកចិត្តខាងចាជួយដឹងលឺផងចាអូយដឹងហើយលឺហើយដឹងហើយអូអត់បានព្រឹកព្រឹកសួរបងព្រឹកសួរចាមានសួរតែតឡងខ្ញុំចង់បើតឡងជួយកូនបើកការ៉ាសាំងខ្ញុំចង់បើកការ៉ាសាំងតែបើកលឺស្ពានណា
ចុំនេះយើងបើកលើស្ពានក៏លោកអតិថិជនចាក់ទៅហើយសើចឆេះការ៉ាសាំងសនុកលោតនិយាយរត់ទៅខុសអញហ្នឹងហើយចាំបើសិនលក្ខន្តិកៈខ្ញុំបើកូនខ្ញុំទាំងពីរមានកូនក្នុងឆ្នាំនេះណាខ្ញុំចងដៃដី1000ហិកតាទៀតកូនឯងប្រឹងអូខំឥឡូវចេះឥឡូវយើងសម្រេចថាឲ្យលោកអាចារ្យណាឡងនិយាយគ្នាហើយចំណងដៃយើងឲ្យកូនទាំងអស់យើងអារៀបចំប្រមាណភ្នួងអីបែកទឹកអីខាតប្រមាណចំណេញប្រមាណយើង50បូក50ចេះចង់និយាយថាការរត់ដងដែលលឺគេចាមរាមឯងមានគេចូលក្នុងរោងការលួចចំណងដៃណាអញ្ចឹងថ្ងៃនេះយើងចង់ថាការហើយយើងឲ្យភ្នៀវហូបប៉ុន្តែចំណងដៃយើងអត់ទាន់យកទេយល់ទេម៉េចចុះយើងចាំដៅយកតាមផ្ទះកេះកូនយីតាមផ្ទះកន្លែងនេះអត់សុវត្ថិភាពឡងឲ្យកូនខ្ញុំទៅមើលបាយសិនឯងម៉ែក្រឿនឲ្យកូនខ្ញុំទៅទៅប្អើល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 គូបាយមិនជឿនបាយក្បាលឡូវកូនឯងក្តៅសោហួបបែបវារំភើបនឹងអាកាសកូនខ្ញុំឡាកូនខ្ញុំរត់បាត់នេះឡើយអីបាត់មេះសោហួបហីបើគេអស់មកអាចែនទេមកពីដងអាចែនឥឡូវចេះហ្មងលោកមេបាអាចែនអីអូនលោកទៅអាចប្រាប់ពីលាជ័យហ្មងអត់ទៅចាំដល់រឿងថ្ងៃការរឿងថ្ងៃការហ្មងអាចមានសោមេលាជ័យថ្ងៃការហ្មងបាទបាទបាទអ្នកខាងនោះអ្នកខាងនោះឋានៈជាអ្វីដែរខ្ញុំខ្ញុំខ្ញុំមិត្តភ័ក្រមិត្តភ័ក្រស្មៃមានអីក្រមានអីក្រមិនសូវមានផងបាទខ្ញុំរាប់ទាំងអស់ខ្ញុំរាប់ទាំងអស់មានក្រោយអត់អត់ប្រកាសនេះតែចឹងអាចឹងយើងដាក់ថ្ងៃការហ្មងណាឡោះចាតែចាំអ្នកអាខ្ញុំជម្រាបលាតាតាអរគុណណាឡោះអរគុណចាំថ្ងៃការកូនយើងជួបគ្នាឡោះលាលាឡោះថ្ងៃការជួបគ្នាឡោះណាអឺណាអូកាកូនអស់ទាស់ហ្មងគេទៅចង់ដាច់ខ្យល់ហើយអូយឯងហើយខ្ញុំឃើញគេនិយាយពីគេខ្ញុំតែសើគេក៏មានសំណាងមែនត្រឡងខាងប្រុសក៏មានត្រឡងខាងស្រីក៏មានមានមានយ៉ាងនេះអូយចុះយើងមិនក៏អត់មានគេអាចអូនអាចមិនធម្មញអាអានេះគេហ្នឹងអាគាត់អាគេធ្វើពិធីហ្នឹងគេការគេអីទៅអាចតោះប្រមាណគាត់តឡឹងខ្ញុំនឹកឃើញអាពីថ្ងៃគេហៅយើងទៅអូហ្នឹងហ្នឹងអូយលោកឲ្យខ្ញុំចង់ខ្ញុំគាត់ខ្ញុំចង់អាចចល់ព្រោះមកគេចាប់ឬតន់ខ្ញុំងាប់ទេណាគេការហើយមិនដឹងគេមានបណ្ណាទេលោកអើយគេចងដៃសត្វតការះសាំងក៏រ៉ាស់តែរាប់ពាន់តោនអី507 508ឯងខ្ញុំទៅសើគេណាមកជីវិតយើងដាច់ចលផងស្គាល់ផងឯងមកពីឯងចាំបន្ទោសឃើញគេមានកូនគេមានសំណាងហើយយើងអត់កូនគ្មានអ្នកណាមកដល់ដល់នេះអានោះគេសំណាងមកពីម៉ែអូគេតយ៉ាងណេះធ្វើម៉េចកុំតូចចិត្តឯងអើទៅជីវិតតាមព្រេងតាមសំណាងយើងទៅណាឯងធ្វើម៉េចក្មេងយើងប្រឹងម្ដងហើយចាប់ប្រឹងម្ដងទៀតណាគេលោកវាសំណាងគេប្រឹងអាម៉េចក៏ទៅអត់រួចដែរឯងអើយនឹកគួរចេះទ្រាំមកយើងធ្វើម៉េចទេចោមអណាចេះឯងដូចដូចអន្តិតគ្រឿនហើយនេះនេះឡាអន្តិតគ្រឿនតាអញអេមីនីនេះអន្តិតអញចាអន្តិតអន្តិត507អេគេមកស្រែមកបាច់ត្រីបាច់អីធម្មតាជីវិតមានទេអ៊ំពូខ្ញុំមកស៊ីឆ្លួលកាប់ដីគេតាចេះតែហក់តែចេះជួអត់ហក់ទេនិយាយតាមការពិតមែនថាអ៊ំមែនអីក្មួយមែនតាកាហើយជាពាក់គេវន់កហ្នឹងហើយហើយចុះចងឡានចងអានេះក្រាសាំងអីនោះអ៊ំឲ្យចងខ្យល់ទេតែមែនអ៊ំកុំសោចខ្ញុំកុំសោចគេណា
បាក់ធ្វើឲ្យតែល្អមើលទេគាត់ចំណាយការអស់រាប់ម៉ឺនដល់ពេលហើយចុពាក់គេឥឡូវលក់គោលក់បីលក់ស្រែសងគេមិនតាន់រួចផងមួយហើយធូរខ្ញុំពីអ្នកប្តីពុនកាសឲ្យតាមម៉ាស៊ីនហ្នឹងគ្មានសល់ផងងល់បើអញខំតសាអញខំតសាបើមិនជុះទេកុំឲ្យឆ្កែអអញនេះអចិត្តឆ្លាប់ខ្លួនហើយមកធ្វើកលេសខែតពុនគាត់ដឹងទេពុកម៉ែខ្ញុំហ្នឹងហើយខ្ញុំថាស្មានឪពុកម៉ែខ្ញុំមានឪពុកម៉ែខ្ញុំដល់ខាងម៉ែក្មេកខ្ញុំលឹះឪម៉ែខ្ញុំទៀតអឺម៉ែខ្ញុំខ្ចីគេយកមកពេកខ្ចីសត្វគ្រឿងខ្ចីគេទាំងអស់ហ៎ចាខ្ចីហ្នឹងមិនខ្ចីមាសទៀតកលៃជូលគេទេកលៃទៀតជន់ណាថ្ងៃគេជាប់ពាក្យអញដាច់ខ្យល់ងាប់ដោយសារគ្រឿងកលៃហ្នឹងអញមានគេមិនដល់មកបានអីកុំកុំសោតគេបានតែមួយថ្ងៃតែ 20,000 រុះហើយយើងគាត់ទៅឲ្យគាត់ទៅមែនណាបងប្អូនមែនចេះថាទេណាយើងគេថាដូចពាកចាស់យ៉ាងនោះឯងដែរលឺគេថាឃើញតម្រៃជុះកំជុះតាមតម្រៃនេះប្រឹងលៀនដល់ប្រឹងយកមុខយកមាត់អួតដាក់គ្នាទៀមផាត់ឃើញដល់អញ្ចឹងបានយើងថាអូអាណិតគ្នាណាស់លោកអើយលោកអើយបាទបាទបើចឹងតែពួកអាយកមុខឲ្យគាត់ចេះចឹងបាទបើចឹងសូមអរគុណបាទរឿងកំផ្លែចប់តែប្រាប់របស់ខ្ញុំគោកសូមចាអរគុណច្រើនអរក្រុមដល់ក្រុមកំផ្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចាអរគុណដល់ការតាមដានរបស់ចាប្រិយមិត្តទាំងអស់គ្នានៅទីនេះក៏ដូចជានៅតាមគណៈឋានសន្យាសប្តាហ៍ក្រោយជួបគ្នាតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមគោរពលា